បាទសូមគោរពជំរាបសួរដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់ Channel YouTube របស់ក្រុមជំនុំជីវិតថ្មីកម្ពុជាហើយសូមលោកអ្នកបងប្អូនបានជួយ Subscribe ដើម្បីទទួលបាននៅមេរៀនក៏ដូចជាធនធានល្អៗពី Channel របស់យើងខ្ញុំសូមព្រះជាម្ចាស់ប្រទានពរ